សូរអញ្ចឹងទី1គ្រូបង្ហាញរូបកង្កែបឥឡូវខ្ញុំឧទាហរណ៍តែម្ដងហើយខ្ញុំអានេះខ្ញុំមិនរៀនទេរបៀបខ្ញុំមកបញ្យលបញ្យលឲ្យច្បាស់ហ្មងណាតាមហើយរូបថែមតែខ្ញុំថាអឺចាដំបូងគឺគ្រូសម្រាប់ភាពគ្រូធ្វើគ្រូបង្ហាញតាកូនទាំងអស់គ្នាបានមើលអ្នកគ្រូខិតគ្រប់គ្នាទៅអញ្ចឹងអានេះគឺគ្រូអ្នកគ្រូរៀនបំរុងញ៉ាំហើយបង្ហាញរូបភាពអញ្ចឹងរបៀបកាន់អ្នកគ្រូខ្លះកាន់ចេះគ្រូខ្លះកាន់ចេះចារបៀបកាន់កាន់បែបនេះរូបของតើរូបនេះជារូបអីសួរគាត់ទៅអញ្ចឹងគាត់ឆ្លើយកែរូបអីតែពីគាត់ហើយដល់មកធ្វើអីគេលោកគ្រូអ្នកគ្រូឥឡូវកូនចាំផ្ទះដៃចាំមើលអ្នកគ្រូផ្ទះដៃលើពាក្យកង្ហែមេតើវាមានប្រមាណ បាទសូបាទជាងជាង គេគឺកង់កែតែអ្នកខ្លះគេធ្វើកង់កែធ្វើឲ្យធ្វើទៅលោកគ្រូចេះក៏បានចេះក៏បានឬក៏ចេះចេះក៏បានដែរ បាទ ឥឡូវគ្រូបានធ្វើរូបភាពហើយអ្នកគ្រូបានផ្ទះដៃតាមសូរទៅពាក្យកែកងកែនឹងហើយឥឡូវកូនចាំចូលរួមអីទេបងបើពាក្យនឹងជាមួយអ្នកគ្រូហើយផ្ទះដៃជាមួយអ្នកគ្រូតាមចាក់ឡើង1 2 3កូននិយាយសិនកង់កែដងទៀតកង់កែ បាទធ្វើ បន្ទាប់មកសូមធ្វើដោយខ្លួនឯងអញ្ចឹងគឺឲ្យគាត់ហៅពាក្យហ្នឹងតែគឺកូនធ្វើខ្លួនឯងមើល កង់កែ អញ្ចឹងគឺយើងប្រើតាមពាក្យហ្នឹងរូបពាក្យដូចជាមួយទៀតពាក្យថាបងខិតអញ្ចឹងបងខិតបងគ្រូក៏មានតែឆក់លើខ្លួនឯងទីឬក៏លោកគ្រូអឺផងចេះ បិចមួយស្រាប់ដៃមួយ ឥឡូវកូនឃើញថារូបនេះកូនឃើញណាស្អីគេចាបងថាបិចគឺអីចឹងនេះគឺអត់តែជាសំណួរបំផុសអញ្ចឹងសំណួរបំផុសហ្នឹងគេហៅថាជាសំណួរវាតម្លៃអឺការសិក្សាជាតំណាក់មានន័យថាពេលរៀនសួរឆ្លើយសួរឆ្លើយហើយកូនចាំមើលតែគូធ្វើចេះតែមើលអានេះ10តាប់អានេះបិចតំណាក់វាចិត្តពីមកហើយតែកូនធ្វើចេះ ដាក់ឆ្ងាយ តែគូធ្វើអីគឺតែគូញ៉ែតែគូធ្វើឲ្យវាឆ្ងាយកូនសិស្សគាត់អាចនិយាយចឹងដែរ បាទ អញ្ចឹងពាក្យញ៉ែឆ្ងាយគឺបើតែបើកូនសិស្សខ្លះគាត់ដឹងតែគូបង្ខិតចាយើងព្យាយាមចាប់គាត់ទៅគាត់ថាញ៉ែគឺមកឲ្យចេញពីវាគូប្រាប់តែម្ដងគឺគ្រូបងបង្ខិតបង្ខិតអីគេដល់តាំងខ្ញុំមិនចេញចា តែបើបង្ខិតច្រើនចូលជាងអ្នកគ្រូបើចេញអញ្ចឹងវាថាមិនថាបង្ខិតទេ បង្ខិតចា បាទមានថាធ្វើឲ្យចិត្តបង្ខិតណាស់ បង្ខិតអូបង្ខិតបើអានេះអីគេ បាទអានេះញ៉ែ គឺ បាទ បង្ខិតមានន័យថាគេ ពីឆ្ងាយមកឲ្យចិត្ត ឆ្ងាយមកចិត្តច្រឡំបង្ខិតណាគឺយើងបង្ខិតវាចូលចឹងហើយតបមកកូនចាំមើលអ្នកគ្រូចេះដៃការបង្ខិតហ្នឹងមានប្រមាណឈៀងចាំមើលណាបងខិតកូនស្ដាប់តនេះដងទៀតបងខិតឥឡូវកូនធ្វើជាមួយអ្នកគ្រូដូចទាំងអស់គ្នា1 2 3ដាក់ឡើងបងខិតធ្វើខ្លួនឯងបងខិតចាំដល់លោកគ្រូចំណាហើយពាក្យមួយទៀតពាក្យអង្គុយចាអញ្ចឹងពេលនេះកូនចាំមើលអ្នកគ្រូកំពុងធ្វើអីណាអូចាំមើលអ្នកគ្រូដើរទៅអត់អ្នកគ្រូធ្វើអី អង្គុយ ចាអ្នកគ្រូអង្គុយអញ្ចឹងយើងបាច់ទៅធ្វើអីណាឬក៏យ៉ាងនេះនេះឥឡូវកូនចាំមើលតាមពាក្យអង្គុយហ្នឹងតែមានប៉ុណ្ណាជាអ្នកគ្រូតែដល់កូនមើលណាអង្គុយ មិនឃើញទេឃើញអ្នកដៃអត់ចាតម្លៃនេះអ្នកគ្រូអាចសួរអឺវាតម្លៃជាដំណាក់ទៅតើអង្គមួយអ្នកគ្រូចាស់ដៃនោះមានប្រមាណសូទៅអត់អូនអង្គុយចាបន្តពីអ្នកគ្រូអាចសួរបន្តិចអញ្ចឹងចាំធ្វើជាមួយអ្នកគ្រូដាក់1 2 3ចាប់ឡើងអង្គុយ